ជំរាបសួរដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងចង់ធ្វើការណែនាំពុកម៉ែបងប្អូនបាទគឺ Toyota Land Cruiser 08ហើយបាន update រួចរាល់ទៅជា021សម្រាប់ពុកម៉ែបងប្អូននៅកំពុងស្វែងរកប្រភេទ Land Cruiser មកពីអារ៉ាប់បាទប្រភេទឡានថ្មីឡានស្អាតដែលមានការធានាត្រឹមត្រូវជាពិសេសតម្លៃបាទពុកម៉ែបងប្អូនអាចណាត់មកមើលមួយគ្នាបានធានាជូនប្រភេទឡានថ្មីបាទមិនមានប្រវត្តិបុកប៉ះខាងខ្ញុំគឺកាត់ពីម្ចាស់ដើមទី1តែម្ដង Land Cruiser 08មួយគ្រឿងពុកម៉ែបងប្អូនបាទគឺបាន update រួចរាល់ទៅជា021បាទទាំងក្នុងទាំងក្រៅហើយក៏បានផ្លាស់ប្ដូររួចរាល់ផងដែរជាមួយនឹងយ៉ាន់570បាទគឺស៊ីគ្នាមែនទេពុកម៉ែបងប្អូនបាទទៅលើទឹកថ្នាំវិញពុកម៉ែបងប្អូនបាទដូចដឹងស្រាប់ហើយប្រភេទឡាន Land Cruiser ឡាំងសេរីបាទគឺបាញ់ទ្វារទី5បាញ់ថ្ពាល់មួយមីគូនិងបាញ់ដំបូលមុខហើយឡាននេះពុកម៉ែបងប្អូនបាទថ្មីមែនតើទឹកថ្នាំដើមកណ្ដាលវាគឺស៊ីនមួយជុំហើយបាន update នេះគឺបាញ់ទ្វារទី5បាញ់ថ្ពាល់មួយគូនិងដំបូលមុខចំណែកឯយ៉ាន់ទាំង4គ្រាប់គឺបានផ្លាស់ប្ដូរបាទប្រភេទយ៉ាន់570បាទដាក់ទៅគឺសមជាងបាទសមជាងយ៉ាន់ស៊ីន021បាទគឺស្រស់ស្អាតមែនតើហើយសម្រាប់យ៉ាន់គឺអត់មានកដិតកលាញឬក៏ខូចឆ្កេតឆ្កូតទេពុកម៉ែបងប្អូនបាទគឺថ្មីហើយក៏បានបំពាក់រួចរាល់ជាមួយនឹងសម្បកថ្មី4គ្រាប់រួចរាល់តែម្ដងបាទពុកម៉ែបងប្អូនជឿទៅអត់បាច់ថែមថយលុយកាក់ទៅដូរអីទេបាទគឺថ្មីស្រាប់តែម្ដងចំណែកឯចង្គៀងមុខមួយគូនិងស្តុបក្រោយមួយគូក៏ដូចគ្នាដែរបាទនៅថ្មីនៅស្អាតអត់មានប្រេះស្រាំឬក៏បែកបាក់ជ្រាបទឹកអីទេបាទភ្លឺល្អប្រហែលបងបាទនៅឆ្លោះប្រភេទឡានថ្មីឡានស្អាតបាទក្លុកលៀតគឺថ្មីតែម្ដងឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាទដែលស្រឡាញ់ប្រភេទឡានឡាងសេរីបាទមួយគ្រឿងធានាជូនកម្ៅពេញចិត្តតែម្ដងប្រភេទឡានថ្មីខ្លាំងហើយបានឡាងសេរីរួចរាល់បាទទាំងក្នុងទាំងក្រៅជាក់ស្ដែងពុកម៉ែបងប្អូនផ្នែកខាងក្នុងបាទដូចជាដៃចង្កូតមញេបាទគឺឡាងរួចរាល់ហើយផ្នែកខាងក្នុងដូចជាតាប់ឡូដៃលេខបាទអត់មានខ្សឹកឬក៏បែកបាក់ប្រេះស្រាមអីទេបាទនៅថ្មីតែម្ដងឡាននេះបាទទាំងពុកស្បែកក៏ដូចគ្នាដែរបាទអត់មានលហែកឬក៏ប្រេះឬក៏ខូចកន្លែងណាទេបាទនៅថ្មីកាលម្ចាស់គាត់ទិញបាទគឺគាត់ទិញกระดาษពុន60000ជាងបាទ770,000តែបច្ចុប្បន្ននេះទីផ្សារ Land Cruiser រៀងធ្លាក់ប្រហែលបងបាទមិនមែនធ្លាក់ដោយសារឡានស្ទើឬក៏ឡានមានប្រវត្តិបុកប៉ះទេបាទដោយសារតែទីផ្សារទៅលើតម្លៃដែលខ្ញុំនឹងដាក់លក់ជូនបងប្អូនបាទតែ30ជាងទេបងប្អូនបាទអាចអញ្ជើញមកមើលបានបើកតេស្តសាកល្បងបានមិនថាពុកម៉ែបងប្អូនចង់ទិញដាច់បងរំលោះឬក៏វាយដូបាទគឺអាចបើកតេស្តសាកល្បងបានដូចគ្នាហើយតម្លៃលំអិតពុកម៉ែបងប្អូនមកអាចទំនាក់ទំនងបានជាមួយលេខទូរស័ព្ទនៅខាងក្នុងវីដេអូ call ក៏បាន Telegram ក៏បានឬក៏ inbox ជាមួយនឹង Facebook ក៏បានបងប្អូនដែលស្រឡាញ់ប្រភេទ Land Cruiser បាទប្រភេទ6ម៉ាស៊ីនសាំងប្រភេទឡានឡាងសេរីដែលមានគុណភាពមានការធានាត្រឹមត្រូវបាទខាងខ្ញុំធានាជូនតែម្ដងឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាទមកមើលអត់ខកចិត្តទេថ្មីតែម្ដងពុកម៉ែបងប្អូនបាទថ្មីទាំងសាច់ដែកថ្មីទាំងក្លុកលាតទឹកថ្នាំជាពិសេសគឺផ្នែកខាងក្នុងនឹងតែម្ដងបាទនៅថ្មីតែម្ដងពុកម៉ែបងប្អូនហើយតម្លៃវិញរឹតតែពិសេសខាងខ្ញុំគឺដាក់តម្លៃ35800បាទពុកម៉ែបងប្អូនចំណាប់អារម្មណ៍អញ្ជើញមកមើលបានបើកតែសាកល្បងបានហើយតម្លៃចរចាគ្នាជាក់ស្ដែងបាទមិនថាទិញដាច់បងរំលោះហើយមិនត្រឹមតែតម្លៃដាក់ពិសេសជូនពុកម៉ែបងប្អូនទេខាងខ្ញុំក៏មានការធានាជូនពុកម៉ែបងប្អូនត្រឹមត្រូវដែរទៅលើមិនបុកមិនកាត់តមិនស្ងោបដូរពណ៌ជាពិសេសបាទគឺធានាទៅលើឯកសារត្រឹមត្រូវស្របច្បាប់កាត់ឈ្មោះបានក្នុងករណីឯកសារមិនប្រក្រតីឬកាត់ឈ្មោះមិនបានបាទធានាជូនសងលុយពុកម៉ែបងប្អូនវិញបាទអត់បានមកកាក់ម៉ាស៊ីនទេហើយការធានាគឺលាយលក្ខអក្សរបដិម្ដាយជូនពុកម៉ែបងប្អូនតែម្ដងឥឡូវខ្ញុំនាំម្ដងពុកម៉ែបងប្អូនបាទមកមើលប្លុកម៉ាស៊ីនបន្តិច Land Cruiser មួយគ្រឿងពុកម៉ែបងប្អូនបាទក្លុកលាកខ្ចៅខ្យងផ្នែកម៉ាស៊ីនបាទគឺថ្មីខ្ចីជាពិសេសទៅលើកាយ៉ាវបាទទៅលើធ្នឹមសាក់ស៊ីទៅលើគល់បូមបាទថ្មីមែនតើនៅសំណុំស៊ីនសំណុំដើមពុកម៉ែបងប្អូនបាទអត់មានទាញតោងបាញ់ថ្នាំឬក៏ប្រហើពណ៌ត្រង់ណាទេបាទគឺនៅសំណុំស៊ីនសំណុំដើមតែម្ដងដោយបញ្ជាក់អញ្ចឹងគឺធានាជូនពុកម៉ែបងប្អូនបាទមិនមានប្រវត្តិបុកប៉ះមិនច្រេះនៅត្រង់ចំណុចនេះពុកម៉ែបងប្អូនបាទគឺផ្នែកជើងក្រោមថតវីដេអូជាក់ស្ដែងជូនបងប្អូនជើងក្រោមគឺថ្មីខ្ចីពុកម៉ែបងប្អូនបាទក្លុកលាកខ្ចៅខ្យងអត់មានច្រេះឬក៏ស្នឹមខ្ញែបានអីទេបាទប្រភេទឡានថ្មីខ្លាំងតែម្ដងជាពិសេសទៅលើប្លុកស៊ីម៉ាំងពុកម៉ែបងប្អូនបាទគឺនៅថ្មីខ្ចីបាទអត់មានទុំច្រេះឬក៏ពុកផុយត្រង់ណាទេបាទប្រភេទឡានថ្មីតែម្ដងធានាជូនពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលមានបំណងបាទចង់លក់រថយន្តចាស់ដើម្បីផ្លាស់ប្ដូររថយន្តថ្មីអាចតែអ្នកតំណងបានដូចគ្នាបាទខាងខ្ញុំគឺទទួលទិញចូលគ្រប់ម៉ាកគ្រប់ model 25ខែក្រុងតែម្ដងពុកម៉ែបងប្អូនអាចតំណងបានតាម Telegram ក៏បាន Inbox ក៏បានបាទតាក់ទងតែតាមទូរស័ព្ទឬក៏ទម្លាក់ទីតាំងមកខាងខ្ញុំគឺទៅដល់ផ្ទះពុកម៉ែបងប្អូនតែម្ដងបាទហើយតម្លៃទិញចូលវិញគឺពិសេសពិសេសឡានពុកម៉ែបងប្អូនថ្មីទិញក្នុងតម្លៃខ្ពស់ហើយក៏សូមអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំពីដើមដល់ចប់កុំភ្លេចជួយ like ជួយ share វីដេអូខ្ញុំឲ្យបានច្រើនដល់ពុកម៉ែបងប្អូនយើងដែលកំពុងស្វែងរករថយន្តប្រើប្រាស់ដែលមានគុណភាពមានការធានាត្រឹមត្រូវជាពិសេសតម្លៃបាទអរគុណច្រើនបងប្អូន។